សារឌីគាត់ស្វាមហើយកាវាយជាមួយកីឡាករថៃខ្លាចតែកីឡាករសិនខំមិនសូវស្វាមវាយមួយកម្ពុជានោះទេបាទគ្រប់ស្គាល់សារឌីនិយាយថាកីឡាករថៃគាត់ធ្លាប់ស្គាល់សារឌីបើសារឌីគាត់ធ្លាប់ទៅវាយនឹងថៃដែរបាទអញ្ចឹងធ្លាប់ល្បីល្បាញតោកទាគេឈ្មោះបោះសម្លេងមកគាត់មកហើយដែរសារឌីនេះអ្វីដែលគេមិនភ្លេចនិយាយកុំឲ្យគាត់ឈាមកុំឲ្យគាត់ឈឺបើវាយលលេងជាមួយគាត់ធម្មតាដែរប៉ុន្តែហេតុតែឈឺសារឌីទៅវិញស្ដឹងហ្នឹងមិនដឹងថាខាងដៃគូមួយទៀតបើឈ្នះក្ដៅអីក្ដៅដឹងថាមានបាក់ដៃបាក់ជើងអីចឹងបាទបាក់ស្គាមអីចឹងដើមឡើងឡាក់បាទនឹង57ហងបើគាត់ទងួនគាត់ល្អយ៉ាងហ្នឹងតិចទៀតតែ63កន្លះហើយបាទអូបាទវាយណាក៏បានដែរព្រោះក្លោនេះយើងមានវាយនៅក្នុងតំបន់អាស៊ីរបស់យើងបើអរំអីអត់ស្ូវមានក្លោហ្នឹងទេសារឌីធាក់ទុំមួយសារឌីចលជើងឆ្វេងមិនតានេះធ្វើអីភាកច្រើនសារឌីទឹកទី1គេកម្រនឹងវាយណាកម្រនឹងវាយមែនតើសារឌីបាទចាប់ជើងបានបើសារឌីឲ្យគាត់ទាត់ក្លោទៅកំញាញឬក៏កំញើញដែរបាទធម្មតាទេទឹកទី1បាទកីឡាករសែនខំមិញចាំចាប់សារឌីក៏វត្តបើកំឡុងសែនរឌីបើទោះបីជាឃើញសាច់សល្អល្អះឬក៏ល្អសាច់សល្អខ្ចីយ៉ាងណាដែរមែនបើមើលធម្មតាមិនសមអ្នកចេះវាយបានណាប៉ុណ្ណឹងកំចង់លោក្លោប៉ុណ្ណេះមកពីខាងណាក៏បានអឺរ៉ុបក៏បានអាមេរិកក៏បានណាទ្វីបណាក៏បានណាអស់តែក្លោប៉ុណ្ណេះវាយទាំងអស់បើមើលទៅជំហររបស់កីឡាករសែនខំក៏មិនធម្មតាដែរមាំល្អណាស់បាទវត្តជើងស្ដាមមួយរបស់សែនខំរ៉ាឌីប្រទេសខ្មាំងបដាសេរីរបស់ខ្មែរយើងក៏មិនធម្មតាសេរីជារហស្សនាមគេគឺកីឡាករប្រទេសខ្មាំងអ្នកមើលមិនណាយរ៉ាឌីវាយទេពួកចង់ឃើញវាយទឹកទី1របៀបមិនដែរតែខ្ញុំជឿថាសេរីនឹងវាយសម្រាប់ទឹកទី2បើទឹកទី1ធម្មតាទឹកទី1តែកីឡាករថៃនេះអត់ក្ជ្រុលបាទអត់អីតែមែនទេជើងចង់ឈ្នះរៀងខ្លួនយ៉ាងច្រើនទឹក3វាយចេញអស់អាកីឡាករថៃសារវ៉ែកនេះក៏គាត់មើលទៅក្រាស់របស់គាត់ដែរណារៀងមុំហំហួតរបស់គាត់ដែរមានមកកាផ្លេមកកពស់ប្រពន្ធគ្នាទៀតល្មមហ្មងចាប់គូនេះមកស្ដាំឆ្វេងដែរល្អបាត់ជាប់ហ៎ចាប់ទឹកទី1សាក់ម៉ូរពុកអ្នកប្រយុទ្ធប្រិមត្តទូរទស្សនិកជនរូបភាពយឺតៗកាលពីទឹកទី1បង្ហាញថាពីរអ្នកគាត់មិនទាន់បានធ្វើអីគ្នាទៅវិញទៅមកទេខោដៃឆ្វេងដៃរែកដៃស្ដាំរ៉ាឌីដឹងទុកមុនដឹងពីកន្លះម៉ោងមុននោះសើចមួយដៃក៏បិទជាប់ទៀតអត់មានចូលអីមិនទីបាទមិនទីក៏អត់មកកញ្ចក់ដៃក៏អត់បានចូលដែរមិនមិញបាទទឹកទី2បាទការប្រកួតគូនេះគឺបងប្អូនទស្សនិកជនរងចាំទស្សនាច្រើនជាពិសេសឲ្យតែមានវត្តមានរបស់សារឌីវាយហ្នឹងគឺពេញណែនណែនហ្មងបងប្អូនទស្សនាតាមគេថាអញ្ចឹងដែរលោកស៊ុនមិនសោតទឹកមួយមិញមិនសូវមានរវល់អីធំដុំទេបាទព្រោះអត់ទៅមានការបំបែកចេញកីឡាករទាំងពីរនៅក្រៅនោះគឺសារដេតបងប្អូនផងសារឌីហ្នឹងឲ្យទឹកបាទបងក៏កីឡាករបងប្អូនក៏កីឡាករគូមិត្តភាពអន្តរជាតិទឹកទី2រ៉ាឌីយ៉ាទឹកទី2ហើយតែ
ឌីមកោក្រហមសែនខំសារវ៉ាក់មង្គោខៀវបាទយកញោញោមួយមួយនៅឡើយតែតែកលាក៏សែនខំសោះសារវ៉ាក់នេះល្អណាស់63ដងឈ្នះ60ដងចាញ់ម្ដងស្មើម្ដងបាទឥឡូវចេញហើយយើងឃើញថាអ្នកវាយតែតែតែវាយងាយមិនសូវចាញ់ហ្នឹងមិនធម្មតាទេ60ដងហើយវាយមិនងាយចាញ់បានចាញ់តែមួយចាញ់តែគាត់មិនមែនជាអ្នកវាយដែលកជ្រុលទេអាយ៉ាកកស្ដាមរបស់សែនខំបាញ់មិញហើយត្រឡប់សងភ្លាមភ្លាមសែនឌីអុកជង្គង់ឆ្វេងបាទឡើងជង្គង់ស្ដាមមួយទៀតរបស់សែនឌីសែនឌីទាត់មកជើងសំដៅពួតទឹកសែនឌីហេបណ្ណាសែនខំគៀកដៃបានទាត់ឆ្វេងមួយបងសារ៉ាឌីបាទកុំភ្លេចថាប្រហែលអាទិត្យមុនបាក់ដៃមួយណាយកដៃរងអញ្ចឹងទឹកនេះមានបាក់ដៃទៀតតាមមើលបាទសែនខំអោយយកកែឆ្វេងបាទសែនខំល្អណាស់រ៉ាឌីដាក់មកជង្គង់បាញ់មិញជង្គង់ស្ដាមរបស់សែនខំមកហើយកីឡាករថៃបង្គោលខៀវរាកីឡាករកម្ពុជាបង្គោលក្រហមអេយ៉ាយកមកនេះមិនមកអោយសែនឌីវាយស្រួលស្រួលទេគឺយកមកអ្នកខ្លាំងដើម្បីបង្ហាជូនអីយ៉ាបាទបុកកាយតម្រងរ៉ានីបាទចាប់ដើមខាងហើយដល់ទៅឈឺអីគាត់ពីរជើងកាច់បាត់របស់សែនឌីប្រាប់ហើយតាមថាអត់តន់ឈឺអត់តន់វាយទេទុកលាប់ចឹងតែបងអាសែនឌីហេចាញ់សែនឌីធាក់បាទប្រាប់ដល់ចំប្រាប់ការពីអត់អីបោះស្ដាមួយទៀតផតផតតែសែនខំក៏ភ័យភ័យដែរសែនខំដាំបាញ់មិនគេកាយបាត់ចូលបាទកាយបាត់ចូលសែនឌីហើយនេះគេដាំរបស់សែនឌីវិញបាទមកជើងទៅទៀតអើយហើយមកជើងទៀតហើយមកតែនេះម៉ាត់ដាំតែមកទៅទៅបាទបាក់ដៃមែនកំពូលបានមែនអរងមកបាទលោកលោកស្រីប្រេមទូនចាស់សេចក្ដីកាលពីវាយលើមុនសែននេះគាត់ឲ្យបាក់ដៃម្ដងហើយកីឡាករថៃអីឡើយនេះកីឡាករថៃមួយរូបទៀតហើយដែលមានបញ្ហាដៃអូលោកម្ចាស់ជើងរបស់សែននេះពិតជាជើងរន្ទះមែនមែនសូមសរសើរដល់ស្មោះអស់វិញដូចចិត្តអូតើយកគូពីណាមកទៀតវាយរបស់សែននេះបបាក់រងមែនទេចាំមើលមកជើងបាទចំអត់អូយាឈឺអាយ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 បាទទៅទៀតបាទបានមកទប់បាទប្រៃមកទូរទាស់អ្នកជនក៏ទៅសែនដីនេះអញ្ចឹងមែនបាទបើវាយមិនទាន់ឈឺមិនទាន់វាយគេវិញណែមើលឡើងវិញអូយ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 ត្រូវព្រាមអាចដឹងឈឺទេមកមកសតុះដឹងឈឺបាទអញ្ចឹងចេះតោះតែស្កេនមើលទៀតហើយតើតើបាក់ដៃឬក៏យ៉ាងណាទៀតយើងចាំ